ស្នាងផ្ទះធ្វើម្ហូប ឈ្មោះលីខូឡាសមិនមែន fancy មិនមែនកម្ពុជាមិនពិតប្រាកដថៃវ៉ាន់ខ្ញុំនីខូឡាសទៅរូបពិតនីខូឡាសធ្វើម្ហូបល្អក្នុងក្រុមហ៊ុនធ្វើការ engineer លុយច្រើនមិនចូលចិត្តតាំងចិត្តធ្វើអ្នកធ្វើម្ហូបមិនចូលចិត្តដាក់ក្លិនគ្រប់យ៉ាងយូរយូរម្ដងដាក់ជាត្រីបន្លែផ្លែឈើស្ងាញ់បន្លែផ្លែឈើក្លិនល្អឲ្យសុខភាពបានល្អមិនសូវហូបសាច់សុខភាពល្អសុខភាពបានល្អមនុស្សចូលចិត្តច្រើនភ្ញៀវចូលចិត្តគាត់ទៅធ្វើឬស៊ីកិនភ្ញៀវនិយាយថាល្អប្តីគាត់ថាល្អធ្វើយ៉ាងនឹងត្រឹមត្រូវចូលចិត្តមនុស្សផ្សេងធ្វើមិនដល់ខ្ញុំត្រូវការអ្វីត្រូវការយ៉ាងនឹងទាំងពីរអ្នកប្តីប្រពន្ធកំពុងលេងរឿងរុស្ស៊ីទៅប្រទេសកម្ពុជាកំសាន្តទៅហាងលីខូឡាស៊ីហូបបាយលីខូឡាស៊ីធ្វើម្ហូបស្ងាញ់ស្រមកទាំងពីរអ្នកស្រឡាញ់គ្នាលីសូឡាស៊ីស្អាតល្អនិយាយម្ដងទៀតជាមនុស្សល្អស្នេហាហិនក្លាហានត្រឡប់មកប្រទេសចិនបើកហាងបើកហាងធ្វើម្ហូបទាំងពីរនាក់មានរុស្ស៊ីមនុស្សទាំងអស់សប្បាយចិត្តនីខូឡាស៊ីធ្វើម្ហូបអាហារមនុស្សចិនចូលចិត្តច្រើន